បន្តសូមទទួលអារម្មណ៍រីករាយតាមរយៈកំប្លែងខ្លីដែលដឹកនាំសម្ដែងដោយនីកុយតាមរយៈរឿងដែលមានចំណងជើងថាថាមែនមែនដូចតទៅបាទ មានកំពូលអ្នកមានគ្មានអ្នកណាមានដូចមិនសោយយាយមិនអត់ឯស្គាល់មុខអ្នកមានណាក៏ប៉ុន្តែសប្តាហ៍ថ្ងៃមានអាឈ្នួលពីរអ្នកមកនៅជាមួយហាក់បីដូចជាមិនពេញចិត្តនៅជាមួយខ្ញុំសោះខ្ញុំសុខចិត្តចិញ្ចឹមវាបីបាច់ថែរក្សាវាឲ្យវារស់នៅជាមួយយើងព្រោះវាមានការចេះដឹងតិចតួចដែរអឺអាកុយហើយនៅសងំអីនោះអាកុយហ៎អូនចង់តិចមកអឺអាកុយហ៎ហើយចេញមកនេះភ្លាមហើយនៅធ្វើអីនោះប្រពន្ធហៅយកចោអញគ្មានប្រពន្ធគ្មានកូនទេប្រពន្ធអញងាប់បាត់ហើយអូមកនេះអើយនេះប្រពន្ធស្រីអូឯងមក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 អញគ្មានត្រូវការនិយាយមួយអាណានិយាយមួយឯងអាកុយ Yes sir សប្តាហ៍ថ្ងៃឯងរស់នៅជាមួយអញឯងពេញចិត្តរស់នៅឬក៏មិនពេញចិត្តបាទអញចង់សួរមួយម៉ាត់ហឹមថៃឯងពេញចិត្តរស់នៅជាមួយអញឬក៏មិនពេញចិត្តមិនសួរចឹងកើតអាសួរកើតឯងឯងមានកិច្ចការឯងមានធ្វើមានមើលទេហ៎មើលតើនេះមើលអីគ្នាធ្វើការមួយថ្ងៃមួយថ្ងៃឯងមើលទឹកជ្រោះអីហ៎ឯងមើលទឹកជ្រោះអីហ៎អាកុយទេបើមិនពេញចិត្តអ៊ំឯងចេះទៅម៉េចយកអីវ៉ាន់នេះចុះចេញតែហ្នឹងទៅខ្ញុំនៅវិញហេអូផ្ទះឯងហ៎ផ្ទះឯងហ្នឹងបាទផ្ទះអញផ្ទះអញអ៊ំឯងអើស្ទីឌីយ៉ូ CTN សោះហ្នឹងផ្ទះឯងផ្ទះឯងផ្ទះនៅព្រៃប្រារផ្ទះផ្ទះនៅព្រៃប្រារផ្ទះណានងវិញយកព្រៃធ្វើផ្ទះហ៎ហើយឥឡូវហ្នឹងអញសួរឯងចេះហាពេលឯងដាក់តួឯងមានសួរអញទេហ៎អាកុយបាទអាណាខ្លះនៅជាមួយអញទេនឹងអាណាខ្លះនឹងអាណាមកសួរអីខ្ញុំខ្ញុំដឹងអូឯងនៅផ្ទះជាមួយអញឯងអត់ដឹងទេហាហើយអ៊ំឯងអ្នកមានលុយហៅជ្រួមកងើដឹងទេណែអីណែអាណាខ្លះនៅអញបាទខ្ញុំថាពូមកខ្ញុំនេះចាអានេះកុំទៅយ៉ាលងទឹកលងអីទឹកនេះអញហក់ជ្រោនៅផ្ទះសបាយឲ្យមើលមើលសិតតែឆ្នាំងអ៊ុតសិតតែទូរស័ព្ទឲ្យទៅឈរនឹងតិចបាត់ទូរស័ព្ទឯងមកមកឆាប់ដៃឲ្យដៃអីអានោះវាប្រធីដៃស្អិតណាស់អាដៃស្អិតនេះអានេះអានោះមិនសង្ស័យជាតិស្ករឡើងហ្នឹងលើលើថោអញកពុលមុខណាស់ឲ្យគេខ្ចីលុយរាប់សិបរយនាក់ហើយគិតមើលមើលខ្ញុំឆ្ងល់អ៊ំឯងអ្នកមានប៉ុណ្្នឹងដែរយកប្រពន្ធប៉ុណ្្នឹងអឺអ៊ំឯងមានតលុយតែអត់មានកំណត់ស្អីអូឯងចេះបដៅអញឯងចេះបដៅណាអញបោះទៅនោះនៅឲ្យកពើស៊ីលើអានេះបោះទៅនោះបើមិនធ្លាក់ដល់ហើយហើយមើលខោវាមើលខោមើលខោវាអីហឺស្អីឯងនោះអានោះមកស្អីនោះឯងមើលមើលសួរបាទមើលសួរបាទមួយណែមានសួរលោកជួយតាណាជួយតាណាមកហ្នឹងថាចង់ជួបសេដ្ឋីនេះនេះគាត់នេះថាម៉េចមិញថាម៉េចគាត់គាត់នេះគាត់ចុះអញសេដ្ឋីហ៎មិនទៀតហើយបាទអញ្ចឹងបានខ្ញុំរៀបសួរមកចេះមកបាទទៅត្រេនត្រនត្រេនត្រនមែនមកអីមកហ្នឹងគឺថាអត់ទេប៉ុណ្ណេះដឹងក្រហើយមិនបាច់សួរថាមានទេអូមុខហ្នឹងមុខក្របាទទោះបីឯងប្រាប់មានក៏អញអត់ជឿដែរបាទទេទោះខ្ញុំអត់ដែលអួតអញ្ចឹងដែលអួតថាខ្ញុំអត់ណាស់បាទអាកុយបាច់មកមកមកផងមិនមកផងមិនបាទនេះខាងនោះជានាងផ្ទះអមែនទេមកផងមានការអីមកនឹងថាមកផងខ្ចីលុយកាក់ខ្លះប្រពន្ធខ្ញុំឈឺយកទៅពេទ្យគេថាវាកើតពឹសអាចកុកឥឡូវមកថាខ្វះខាតលុយកាក់បន្តិចតួចសុំជួយខ្ញុំផងខាតលុយអីអាកុយបាទឯងមើលមុខអានេះអាចឲ្យខ្ចីបានទេហ៎បានហើយអ៊ំណែឲ្យចាបានណាមើលមុខមើលមាត់ផងអាចឲ្យខ្ចីបានទេជប់ប្រពន្ធឈឺប្រពន្ធឈឺមែនកើតពឹសអាចកុកឈឺឈឺមែនឈឺមែនទេបាទ បាទកុំភ្លេចភាគរយ ភាគរយអង្គអាខ្ចីហ្នឹងមានភាគរយចឹងទៀតអត់អីទេចាំខ្ញុំឲ្យ អាណាឲ្យ បាទ ឲ្យ អើ បាទ បើសិនឯងមើលអាក្រិនឯងមើលមើលសំឲ្យខ្ចីបានទេ ឲ្យ បានអត់អីមុខប៉ុណ្ណឹងបានទេអូន បាន លុយនេះអូន មកទុកអីយកទៅកាន់ទៅទាំងដល់ទុកភ្លាមទុកភ្លាមទុក ឯងខ្ញុំជឿណៃ បើសិនជាវាឯងអាចឲ្យខ្ចីបានចូលឲ្យវាផ្និតមេដៃ ថែមមួយជើងហាត់តលេខាឆ្មាក្បត់កតុយ ណែធ្វើឲ្យវាផ្និតមេដៃផ្និតមេដៃ គេបាន ចៃ បាន ប្រមាណឲ្យទៅលោកមាន យកបាន យកបានចៃបានយកភាគរយបាន ឥឡូវចែកខ្ចីខ្ចី10000ដុល្លារថែមប្រពន្ធលោកសេដ្ឋីឲ្យមួយទៀត ថែមលោកអូយកមកណែសុំចៃ5000បានហើយ យក10000ណា យក10000តខ្ញុំចៃ10000 លុយឯង10000ហ្នឹងលុយឯង លុយឯង គេ លុយឯងលុយឯង លុយឯងលុយ លុយនេះ លុយអ៊ំនេះ អញ អូឯងចេះធ្នមអញ យូរឯងយូរយូរឯងទឹកចិត្តប្រាអាពីនេះឯង ចង់មើល គេអញ លុយអ៊ំនេះ អើនិយាយច្បាស់អ៊ំហ៎សេដ្ឋី សេដ្ឋី ផ្ដិតមេដៃតើ5000អញឲ្យ5000 បាទ មក 5000 អបឲ្យវា គ្រប់ហើយលុយម៉ាញ់គ្រាន់ធ្វើចឹងគ្រប់ហ្មង បាទអរគុណណាស់លោកណែខ្ញុំផ្ដិតមេដៃឲ្យឈ្មោះខ្ញុំណាវ៉ានី អីហើយណាវ៉ានីទៀតមុខមើលប៉ែល យកមក តា យកអរគុណហើយ តែចុះយកណាសងឯណាសង អត់ទេតាប្រពន្ធខ្ញុំជាខ្ញុំរសងវិញហើយ អញ្ចឹងហ៎ បាទ ហើយចុះប្រពន្ធមកឈឺរហូតទៅមិនទៅ ចុះណាដឹងមនុស្សយើងណាចង់ឈឺរហូត អើឲ្យទៅយកមើលមុខដឹងទៅឲ្យហើយ ជាគេស ឯងធានាខុសត្រូវហើយណា បាទ ឯងទទួលស្គាល់អាក្រិនបាទ យល់ តើតើ ឲ្យលោកសេដ្ឋី ប្រពន្ធឯងជាហ៎ បាទចាំប្រពន្ធជាណែណែ បានលុយទៅនៅស្អីទៀតមិន អត់យកទេឲ្យយកទៅ ឆ្ងល់ដែរ ស្អីនោះហ៎ស្អីគេ មិនស្អី ចាឯងទាញស្អីមិញ មិនទាញអី ចាញ់ឃើញទាញស្អីមើលមើលមើលអញមើល ទាញលុយចា អូឃើញហើយឃើញហើយ គាត់ឲ្យខ្ញុំចាយលេងចា អឺម្ចាស់ទ្វារអើយបើកផ្ទះបន្តិចអូម្ចាស់ផ្ទះបើកទ្វារចាអូមិនបាច់លើកដៃអរគុណអរគុណ ទៀត អត់ថយចេញថយចេញជំរាបសួរលោកចាអូមិនបាច់អូមិនបាច់ស្ទឹងអីទេចា ហើយទៅណាមកណានាង អូទៀត យីឲ្យស្អាតប៉ុណ្ណឹង ជំរាបសួរចា ស្អាតប៉ុណ្ណឹងដែរអត់មានការងារធ្វើនាង អត់ទេអត់តបាននិយាយមកផង អត់មានការងារធ្វើចាំធ្វើអ៊ំឯង ហ៎ ចាំធ្វើអ៊ំឯងមិន ធ្វើការមួយអ៊ំឯង នេះស្គូដូច អឺសុំទោសលោកសុំទោសលោកសថៃមែន បាទអីឯងប្រាប់ផងឯងប្រាប់អាកុយប្រាប់ប្រាប់ផង ហើយសថៃ ណាសថៃសុំខ្ចីលុយ អីលោកសេដ្ឋីចាំចៃលុយ ខ្ញុំមិនក្រតែវាអត់ផង អាក្រិនបាទឥឡូវឯងត្រួតពិនិត្យមើលមនុស្សនេះម្នាក់ម្នាក់ម្នាក់នេះទៀត ច្អល់ច្អល់សុបលោកមក ពិនិត្យមើល ចា ពិនិត្យមើល អេឆាយស្អីណាខ្ញុំឯកសារសត្វអី ក្លែកនាំអាវុធខុសច្បាប់ សាច់ឈាមនេះសម្បុរសម្បករៀងនេះ ឲ្យទៅអាមុនសាច់ឈាមកើតមកឲ្យងំនេះ ឲ្យគេទៅម៉ែវាឲ្យគេទៅឲ្យគេទៅ ឲ្យទៅ អើយឲ្យគេទៅឲ្យគេគេរួចទៅ សាច់ខ្ញុំស្អាតដោយសារខ្ញុំហូបបាកាសហ្នឹងណាអូឡាតេចា អូណែគេអ្នកគ្រាន់បើដែរគេមានលុយទៅហូបហ្នឹងហ្នឹង សមោចវាផុង អូអីបាននេះសាច់ផុក អត់ទេចង់និយាយសមោចហ្នឹងវាវាវាឲ្យវាជាប់សាច់ខ្ញុំហ្នឹង ឥឡូវចាស់អើយកុំឲ្យខកពេលយូរបាទតាផ្ដិតមេដៃផ្ដិតមេដៃ ផ្ដិតមេដៃទៀត ខ្ចីបាន មកខ្ចីលុយ ណែមកហ្នឹងប្តីអីទទួលដឹងឮត្រឹមត្រូវហ៎មកខ្ចី អូមកកាផ្លេប្តីខ្ញុំទទួលខុសត្រូវតានីហ្នឹងហើយបាក់ខ្ញុំមិនសងប្តីខ្ញុំអ្នកសងជំនួសទៀត ខ្ចីបាន ខ្ចីតិចតួចទេបងប្រហែលជា10000ដុល្លារហ្នឹង អីខ្ចីខ្ចីដល់កមើលយើងធនាគារ ធ្វើអីធ្វើអី ផ្ដិតមេដៃ ចាំឲ្យផ្ដិតមែនតែនទៀតជន់ជើង ផ្ដិតផ្ដិតឲ្យស្រួលបួលត្រឹមត្រូវណាកុំឲ្យជន់មេដៃគ្នាអើអី ណាណាផ្ដិតឡៃណា ផ្ដិតឡៃនេះ អូ នេះ អាអា ងាប់អើយក្រុមក្លៀក អញចំណេញដល់ហើយ ណាខាងនេះមួយទៀត អត់ទេផ្ដិតឲ្យយូររំយូរមកបណ្ដោយអា ស្អីគេមកស្អីគេមកប្តីខ្ញុំមក គេមកជួយខ្ញុំនៅស្រី អើឲ្យឲ្យ អញព្រមឲ្យគេធ្វើចឹងដែរនេះផ្ដិតខ្ញុំដែរ អញអញចង់លមួលកាពើ ផ្ដិតគឺគៀកចឹងដែរ មកមកនេះខ្ញុំផ្ដិតមេដៃណាកណ្ដា អអអ នេះកណ្ដានោះនេះ អូនេះយ៉ាប់វិញណា រតនា ដល់នេះ បាទធំដូចអាការ៉េនអញ្ចឹង ហ្នឹង ចុះឯងដាក់ធ្វើដល់អាក្រិន អត់គៀកដូចមិញទេ រេគេមិនកើតមានប្រពន្ធថ្មី គៀបគៀបហ្នឹងដាច់សៃកលោឈាមផង អរគុណចា 10000 ហ្នឹងឯងប្តីខ្ញុំធានាណាចា អរគុណជំរាបលាទាំងអស់គ្នាចា ជំរាបលាទៅអាអូន បាទអេអាអូនអត់តត់នឹងអាអូនហ្នឹងណា ចា 10000 ហ្នឹងអាចរត់រួចទេ រត់ររត់បាត់សេរីមកស្រឡាញ់ ត្រូវរួច អូរត់រឿងនេះមុខនេះរត់រួចហើយ លឿនទេ លឿនខ្ញុំត្រលត្រល អូលឿនមែនណា ចាទៅហើយជំរាបលា អរគុណរត់លុយមកឲ្យ ហ៎ យកលុយមកឲ្យ អាឥឡូវឃើញថាពីរនាក់ហើយដែលខ្ចីទៅអញសង្ឃឹមលើពួកឯងទាំងពីរនាក់អាចមើល ខ្ញុំធានា ចិត្តសបល់សបករូបរាងអាចសងយើងបានអញសង្ឃឹមលើ មានក្តារស្នាមអីត្រឹមត្រូវហ្នឹងមេឃុំមេភូមិមានដឹងលឺណា ចាយមិននិយាយចឹងវិញផ្ដិតមេដៃអីនេះ យើងធ្វើតែខ្លួនឯងចុះមានតែម្ចាស់មេដៃ ឯងអី យើងធ្វើតែខ្លួនឯង អើ ស្ដាប់ប្រយោគអត់បានទេ ហើយសំដីតែច្រែកហ្នឹងមកទៅមកអញ ធ្វើបន់ប្តី7ថ្ងៃហើយ សំណោះអើយសំណោះឃើញទឹកហោសំណោះប្តីទឹកងាប់ហេតុអីក៏ងាប់យូរឆាប់ម៉េចខ្ញុំតន់អស់ចិត្តផងប្តីអើយប្តី អកុយអឺអកុយ បាទ ផ្ទះហ្នឹងផ្ទះហ្នឹង ហ្នឹងហើយ ហីហើយចោតដូចដែមជ័យអីកំពុងតែសពប់សពូនមែន បាទ ទីកន្លែងនេះគេមិនអីមិនមកឯងមើលមើលហ៎ រ៉ែដែរហ្នឹង រៀបសួរ អហ្នឹងផ្ទះហ្នឹងផ្ទះហ្នឹង ហ្នឹង ចូលផ្ទះខ្ញុំអត់មានគោរពខ្ញុំសិតជាម្ចាស់ផ្ទះអីបានតិចអត់ទេនេះ ណា ណែនាំថោកចឹងគេថា ខ្ញុំអត់មានថោកឲ្យចូលផងក៏ចូល ថោកថោកមែន បានឯងស្អីហៅម្ចាស់ផ្ទះអីនៅឯអត់ ឯងមិនស្អីហាអាក្រិននេះចេះនាំអញមក ចាអើយសុំផ្លូវដើរจะដើរឡើង អើមានកាយអាមិនកុំចូលមកហើយហ្នឹង អូយឆ្លើយអត់មានណាមិនមានកាយហ៎ អចូលទៅ ហើយមានកាយហ្នឹងមកអត់ចេះជំរាបសួរម្ចាស់ផ្ទះអី ណអញជំរាបសួរទៀត សួរ អើល្អអូនហើយចាស់គាត់នេះមិនហ្នឹង អូន សេដ្ឋី សេដ្ឋីថោកចឹង មិនទៅថោកថ្លៃវិញអាក្រិន ខ្ញុំជាម្ចាស់ផ្ទះមិនបានអីជំរាបសួរខ្ញុំខ្ញុំយកទឹកយកអីឲ្យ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 ភាសានេះ ឲ្យអញជំរាបសួរទៀតឯងឯងប្រាប់មើលឯងប្រាប់មើលមើល បាទគាត់ជាអ្នកមាននៅក្នុងស្រុកភូមិ ចាជំរាបសួរអ្នកមាន អ្នកក្រអីតែងតែខ្ចីលុយខ្ចីកាយគាត់ អូអញ្ចឹង កិច្ចសន្យាថ្ងៃដែលកំណត់យើងបានមកដល់ហើយឯណាអ្នកខ្ចីលុយអាកុយអាក្រិន អ្នកខ្ចីលុយ អើ មើលអ្នកណាគេអ្នកខ្ចី ប្តីប្តី ប្តីហងណាប្តីខ្ញុំ ប្តី ចា អាល្អ 5000 ដុល្លារ 5000 ដុល្លារ 5000 ដុល្លារ ទាំងការទៅប្រាក់ 5000 ដុល្លារទាំងការទៅប្រាក់បូក ប្តីខ្ញុំជពាក់លុយលោកសេដ្ឋីហ៎ បាទ ជពាក់ អូអញ្ចឹងសុំមើលមេដៃតិចអីមិនមេដៃខ្ញុំផងមេដៃប្តីខ្ញុំតា មេដៃប្តីក៏ដោយស្អីក៏ដោយប៉ុន្តែថាឡើងប្តីនឹងទៅណានេះ ប្តីខ្ញុំងាប់ ហ៎ ចប់ចឹងអ៊ំឯងងាប់ទៅទៀតលុយហ្នឹងទៅ ហេអានេះប្តីផ្ដាស់មិនចេះហ៎ ប្តីខ្ញុំងាប់ ប្តីងាប់ប៉ុន្តែស្នាមមេដៃនេះត្រូវត្រូវត្រូវទៅសង កុំភ្លើពេកណាមេដៃនៅណានៅនឹងសងកុំថោកពេកថោក ចាឯងគេអីគេឯងថានេះគេឯងឯងថាអាក្រិន ឯងក៏ថោកម៉េច គេថាឯងធានាខុសត្រូវឯងធានាខុសត្រូវអាកុយ ខ្ញុំធានាធានាតែធានាដល់ពេលដែលវានៅរស់បើវាងាប់អាណាទៅធានាទៅងាប់ទៅតាមដែរ អារឿងធានាវាមិនអីប៉ុនចាប់ចាប់អាអ្នកវេធានា រៀបសួរពូ បាទ បាទមើលទៅប្តីខ្ញុំខ្ចីលុយ បាទ ហើយមេដៃប្តីខ្ញុំហើយឲ្យខ្ញុំសងខ្ញុំវាអត់ត្រឹមត្រូវ ហើយមកមិនឥឡូវប្តីនឹងមិន ប្តីខ្ញុំងាប់បាត់ហើយ បាទ ឥឡូវបងសុកចិត្តឲ្យងាប់ទៅទៀតហើយ អេវា លុយអញលុយអញអានេះ លុយអញជប់ ហ៎ មិនដល់ថ្នាក់ស្លាប់ទៅទៀតទេសម្ព័ន្ធភាពគ្រួសារណាគាត់ជាមេគ្រួសារអ្នកទទួលខុសត្រូវ ហ្នឹងហ្នឹងហ្នឹង ផ្លូវច្បាប់យើងមិនអាចគេចវេះបានទេ ព្រោះប្តីខ្ញុំអ្នកខ្ចីអ្នកណាអ្នកណាខ្ចីអ្នកហ្នឹងសង ខ្ចីនៅនឹងសងមែនប៉ុន្តែយើងមានសម្ព័ន្ធភាពគ្រួសារបានន័យថាយើងរស់នៅជុំគ្នាហ្នឹងភាពទទួលខុសត្រូវទៅតែមានប្តីខ្ញុំអត់មានជាប់សាច់ឈាមខ្ញុំអីបានទេអត់ជាប់សាច់ឈាមទេប៉ុន្តែចេះណានេះនិយាយផ្លូវច្បាប់បើនិយាយផ្លូវពុទ្ធសាសនាវិញកុំចង់បានទ្រព្យសម្បត្តិគេនាំតែបាបកម្មហ្នឹងធ្វើចាំឲ្យខ្ញុំសងទៅចាំមានអីហើយថ្ងៃណាបានមានឬមានឬក្រឬមានឬក្រជំនុំគ្នាចោះប៉ុន្តែខ្ញុំគាត់ដោះស្រាយមានណាដឹងថាមានទេអាកុយអាក្រិនបើគ្មានលុយសងនៅក្នុងបញ្ជី100របស់យើងទេរឹបអូសផ្ទះសម្បែងទ្រព្យសម្បត្តិទាំងបានយកទាំងអស់យកទៅយកទៅយកណាហើយយកទឹកជ្រោះយកដែរអេយកធ្វើអីទឹកជ្រោះហើយយកឆ្លក់ងាប់ឥឡូវនេះខ្ញុំបកគលផ្ទះហ្នឹងឲ្យខ្ញុំចូលតែខ្លួននេះចូលតែខ្លួនហើយយើងត្រូវរឹបអូសយកត្រូវរឹបអូសយកអាកុយអាក្រិនមករឹបអូសអីយួរខ្ញុំខ្ញុំនៅនឹងឯង នៅនឹងមិនអីកាខ្ញុំនៅមួយអ៊ំឯងលោកម្ចាស់រឹបអូសយកផ្ទះនេះសូមអភ័យទោសកុំយកផ្ទះខ្ញុំអត់មានផ្ទះនៅទេបើប្តីគ្នាស្លាប់ទៅហើយអ៊ំអើយចុះលុយហ្នឹងចុះលុយអញវាគិតមិនអាកុយលុយអញនេះទៅខ្ញុំសុខចិត្តទៅនៅមួយលោកសេដ្ឋីខ្ញុំអត់ប្រកាន់ទេហេយ៉ាងមិនដែរនេះហ្នឹងហើយអាចដែរតើអ៊ំឯងអាចជាប់គុកហ៎អាចជាប់គុកតែមិនទៅចឹងវិញអាកុយដឹងអីហ៎ប្រពន្ធគេអូគេគេប្តីងាប់ទៅប្រពន្ធគេវិញមិនចេះនេះ ម៉ែចូលស្ដីទៅដឹងត្រឹមឥឡូវតោះយើងចាត់ទុកថានៅចម្ពាក់ថ្ងៃណានាងមានលុយសងយើងថាចាំមានចាំសងខ្ញុំអត់ថោកទេងាប់បើបើមិនទាន់មានទៅទីមិនថ្ងៃណាមានហើយថ្ងៃណាដឹងមានណាដឹងថ្ងៃណាអាណាដឹងវាសនាមនុស្សហ៎អូចាំមានចឹងងាប់អីគាត់ចាប់ឥឡូវខ្ចីលុយអ្នកណាខ្ចីមួយទៀតទៅទៀតទៅទៀតមកមួយទៀតអើមួយលោកអើយលោកខេតអីជពាក់គេតាំងពីហួរដល់ងប់ជីវិតនេះចប់តែចប់ចាសសូមអរគុណច្រើនក្រុមផ្លាញ់ខ្ញុំសម្ដែងទៅមានការលើលុះខ្ពស់ទៀតសម្ដែងនឹងកាយវិការអក្រាពិរុទ្ធសូមមេត្តាខន្តីផងចាអរគុណចាអរគុណឥឡូវបងប្រត់ប្រស្គាល់ជាតិប្រា